ngày này cứ dịch ngày bị xa khá bố chí đài rộng lần đó là phía là kẻ tạ ca tiếng bấy cứ bà ông trung bà xôn bà ông trung trả đấng bà ông trung bà rệ nập biên លោក អ្នក សប្បុរស ជា ទី មេត្រី នៅ ថ្ងៃ ច័ន្ទ 15 កើត ខែ ពិសាខ ឆ្នាំ ឆ្លូវ ត្រី ស័ក ពុទ្ធ សករាជ 2564 ត្រូវ នឹង ថ្ងៃ ទី 26 ខែ មេសា ឆ្នាំ 2021 ថ្ងៃ នេះ គឺ ជា ថ្ងៃ វិសាខ បូជា ដែល រំលឹក ដល់ អភិលក្ខិត កាល ទាំង 3 គឺ ព្រះ អង្គ ទ្រង់ ប្រសូន ព្រះ អង្គ ទ្រង់ ត្រាស់ដឹង ព្រះ អង្គ ទ្រង់ បរិនិព្វាន ក្នុង រដូវ កាល នៃ ការ រីករាលដាល ជំងឺ COVID-19 បុណ្យវិសាខបូជានេះត្រូវបានប្រារព្ធឡើងដោយព្រះសង្ឃក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ក្នុងទ្រង់ទ្រាយជាលក្ខណៈគ្រួសារដែលបង្ហាញអំពីការរលឹកចំពោះគុណរបស់ព្រះសម្មាសម្ពុទ្ធទោះបីជាគ្មានការចូលរួមអំពីពុទ្ធបរិស័ទច្រើនព្រោះជំងឺកូវីដក៏ដោយក៏បុណ្យនេះត្រូវបានបញ្ចប់តាមភាពស្ងប់ស្ងាត់ឧទ្ទិសចំពោះគុណនៃបរតនត្រ័យតែម្យ៉ាងស្របតាមវិធានការនៃការការពាររបស់ក្រសួងសុខាភិបាល ដោយព្រះសង្ឃក្នុងវត្តដែលចូលរួមត្រូវពាក់ម៉ាស់លាងដៃនិងអាកុលគ្រប់ព្រះអង្គជៀសវាងការឆ្លងក្នុងសហគមន៍ក្នុងនោះពុទ្ធបរិស័ទបានអញ្ជើញមកពីក្រុងសិរីសោភ័ណមានសេចក្តីជ្រះថ្លាបានចូលរួមថ្វាយបង្គំពុទ្ធស្ថាននិងទ្រទ្រង់ការកសាងនានាព្រមទាំងការចាក់ដីបំពេញក្នុងចំណតរថយន្តផងដែរ ដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំៗនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្ត ព្រះអង្គគ្រូក៏បានសម្រេចព្រះទ័យកសាងនៅចំណតរយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1 ការ៉េមាន $6,000 ស្មើនឹង $1.05 និងចូលរួមចាក់ដី1,000,000 $25,000 ស្មើនឹង $6 ជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នា ជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពោ4 ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ